អាគ្រាន់តែឆ្លៀតមកផ្ទះមកផ្លែតណានោះធឹមវាយគ្នាឲ្យព្រមព្រាតែហ្មងឥឡូវសូមប្ដូរបរិយាកាសពីដើមមកហាហារំហារំហាយចិត្តតិចធុញសបើមែនទេស្រាប់តែមកដល់ឃើញជាព្រួយញ៉ាសឈាមមកល្មមងាប់តែម្ដងណាជាចាប់បាញ់ចាប់ទៅ slow ដាក់ ulti ស្រាប់តែមិនបានតែជាព្រួយទេបានតែមរណៈរួមគ្នាដល់គេឡើងហ្នឹងណាហើយអាពាក់កំពូលនេះផ្លត់ផ្លត់មកពីក្រោយតឡើងចាំបាច់គេจะចាប់ណាកកូហុបប៉ាពាក់ភ្លើងមកจะចាប់បាន triple kill ថែចាំហោះទៅ clear minion ណាមីតសិតតែមើល map ឃើញអាពាក់ភ្លើងនៅកលើមកលើមកមុនហ្នឹងអាពាក់ភ្លើងខ្លាជិនតែម្ដាយទេចឹងក៏ត្រឡប់បកមកវិញមកដាក់ ulti ទៅក៏ស្លាក់បានអាពាក់ភ្លើងហ្នឹងណាហើយជាព្រួយនេះគេមកបាំងកាយកលើមកលើនៅពីក្រោយស្ដាយណា ulti តំដាក់មិញឥឡូវមកដល់ទឹកដី HP lane ណាក៏កោហៅម៉ែអូអញ្ចឹងក៏មកជួយកកោមកបន្តិចទៅបាញ់ចាប់ចំមកពាក់តែង slow ឯណាដាក់ ulti តែក៏ស្លាបានអាពាក់តែងហ្នឹងហើយក៏ហោះទៅបុកគ្រប់អាពាក់កំហ្វូណាគិតមកចិត្តថាបាញ់ចាប់ត្រូវហើយដាក់មក flame សតដល់ kill បាទពាក់នឹងមួយទៀតហ្មងតែដល់ត្រូវណានិយាយទៅពាក់កំហ្វូនេះបកែហ្មងផ្លោតចូលផ្លោតឡើងផ្លោតចូលផ្លោតឡើងដោយតែសัตว์កុំគរូវិញហ្នឹងដល់ពេលមើល map អូយកកោតតាក់ទេមកណាពាក់ភ្លើងមកត្រូវចាប់ចាំកោះហោះទៅដាក់ចាប់ជាប់ពេលណាថែឈរដាក់ ulti នៅក្នុងស្មៅហ្នឹងអូស្រាប់ពាក់ភ្លើងគប់មកភ្លើងមកឆេះ ulti ចរោបអស់ហើយក៏ឃើញឈីមកពាក់ភ្លើងសោះតែម្ដាយចាំតស៊ូរតែប្រហើយចឹងណាជាតែឃើញអាពាក់កងហ្វូលើផ្លាផ្លាតមកចរោបហោះពីខ្លួនសើតែចឹងទេអាពាក់កងហ្វូស្ទាត់កាប់មុខលើឡើងលើហើយធីមចរោបណាដូចលេងអត់ចង់ឈ្នះមិនទេអាពេល early game ហ្នឹងនិយាយមែនមួយបាយឆ្វេងមួយបាយស្នាមអាយើង support នេះហោះនឹងចាំឈួតចាបៃឥឡូវនេះប្រមូលផ្ដុំគ្នាមកធ្វើការវាយ lord បាយបដាអីបដាទៅតងាកទៅឃើញអាពាក់ភ្លើងហ៎ចរោបបាញ់ចាប់ចំហើយកកហុកទៅហើយក៏ត្រូវបេះបាសចែកកំភ្លើងធំស្លែនស្រាប់តែអាប៉ែកវិតពីរហក់មកឆាបចាំងកលើចរោបហើយក៏ថែមអាប៉ែកំពូលនេះសតផ្លប់ផ្លប់មកពីខយចាប់ណាគ្មានឲ្យរួចខ្លួនទេអាដែងណែលក្ខណៈថាផឹងហោះផងផឹងដើរផងទៅជួយ support team មកដល់ team fight មិនទាន់តែបានធ្វើអីស្រាប់តែអាប៉ែតែងហក់មកបុកអួយឡើងចាំបាក់កែចចាប់នេះធំមិនបានទេក៏ដាក់ ulti ទៅវិញណាជីវិតពីរគ្មានឲ្យដល់ខ្លួនទៅមក flame shot flat បានអាប៉ែតាំងនឹងសម្រាប់ខ្លះទៅលោកអើយដើរពេលហោះពេកក៏ហត់ដែរឥឡូវនេះដាក់មក ulti ទៅ flat បានអាប៉ែតាំងនឹងណាសើតែមើលឃើញអាប៉ែក្បិតពីរមកឆ្វាយឆ្វាយពីក្រោយជរោហោះហែតិចខ្លួនសិនហើយក៏បកត្រឡប់មក support team វិញណាចាយក៏ភ្លើធំក៏បាន triple kill ហើយបន្តមកអូហូយស្រឡាញ់សនមែននេះអេតពេញបេះដូងតែម្ដងណានឹងจะចាប់ក៏ម្យ៉ាងដែលហោះលឿនណោះហោះ Golan ហោះ Island ហោះ Golan ហោះ Island support តែគេយក kill មិនអស់តែហ្មងណាឥឡូវនេះត្រូវទុកក្រុមយើងវាយបែកហើយយើងក៏ពុះមានបន្តមកវាយផ្ទះធំមែវផ្ទះធំហ្នឹងក៏ធីមរបស់ចរោបែកបែកដែរហើយយើងក៏ដល់ពេលបញ្ចប់តែត្រូវឈ្នះដែរណា។